នៅឋានសួគ៌ធ្វើបុណ្យអត់បានអត់ឡើងធ្វើបុណ្យវាសប្បាយពេកទៅពឹបឈីងពឹបឈីងពឹបឈីងដើរមើលផ្កាអីចឹងទៅរំរែកសប្បាយរហូតប៉ុន្តែនៅយើងមានកន្លែងធ្វើបុណ្យទី2លក្ខណៈឋានសួគ៌ហើយនឹងខ្ញុំនិយាយនេះនិយាយអួតមនុស្សលោកទេថាមនុស្សលោកនឹងខ្លាំងចំណុច3ទី1មានកន្លែងធ្វើបុណ្យទី2បានបួសបួសជាប្រសង់នៅនោះអត់មានកន្លែងបួសអត់វត្តអញ្ចឹងច្នែនទេវតាច្នែនខាងនៅឋានមនុស្សលោកគេមានកន្លែងធ្វើបុណ្យឯងអត់ One more thing that only human can do called do the most extreme action អ្នកដែលប្រព្រឹត្តបាត់ខ្លាំងជាងគេបាននៅលើមនុស្សលោកនេះគឺបាត់អក្រិតកម្មបាត់ call the most the highest action ពាក្យថាអក្រិតកម្មនេះបើខ្ញុំអត់ប្រែថ្ងៃនេះមើលចៅចៅថាអក្រិតកម្មមិនទៅប្លាប់គេអកពាកអក្រិតអក្រិតអភាក្រិតទេណាពាកហ្នឹងណាកុំថាគេធ្វើអំពើអក្រិតហ្នឹងបាបណាអំពើអក្រិតប្រែថាកំពើដល់អំពើដល់កំពូលដែលកម្រនឹងធ្វើបាបមានបាបនិងបុណ្យហៅអក្រិតដូចគ្នានៅតែឋានមនុស្សទេដែលអាចធ្វើនឹងបានបុណ្យគឺទី1បាបហ៊ានសម្លាប់គេ you are criminal they call heinous crime but you are giving your life to save others is also handsome action beautiful action to save life others and you will be rewarded ចៅចៅអត់ទាន់យល់ដល់កន្លែងក្នុងនឹងតិចនៅឋានមនុស្សយើងមានបុណ្យដែលធ្វើបានល្អគឺបួសជាប្រសង់បួសជាប្រសង់នេះបុណ្យដែលខ្ពស់ជាងគេបុណ្យទី1ខ្ពស់ជាងគេទាំងអស់បើយើងមានកូនប្រុសហើយបួសក៏យើងបានបុណ្យជាមួយកូនដែរប៉ុន្តែកូនដែលបួសនឹងគឺជាអ្នកសាងបុណ្យខ្ពស់ជាងគេធ្វើបុណ្យកឋិនសាងពហិសាងសាលាមិនដល់បួសទេចឹងសូមអបអរសាទរប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានបួសព្រះអង្គបានបន់ខ្លួនព្រះអង្គហើយនឹងមេត្តាបិតាញាតិមិត្តយើងទាំងអស់ក៏សុំពរបានធ្វើបន់ជាមួយព្រះអង្គដែរឃើញកន្លែងហ្នឹងថាបន់ទី1រឿងអក្រិតកម្មល្អតួអង្គប្រពន្ធស័តលោកបានពេលដែលម្ដាយត្រូវពោះចឹកពេតថាតលតែបេះដូងបានមើលជាយកទឹកបេះដូងមកប្រសាបានជាការដែលយើងជួយជីវិតអ្នកដទៃលោកទុកថាបុណ្យដល់ប្រសើរបំផុត
ມັນបានបួសប៉ុន្តែបានប៉ុណ្ណឹងក៏បន់បន្ទាប់ដែរ